បាល់ឡូនេនៀងគ िती មិត្រ័យពាក់ព័ន្ធទៅនឹងបញ្ហាគ្រឿងសង្វឹងឯណោះវិញក្រមអង្គការសង្គមស៊ីវិលបន្តជំរុញរដ្ឋាភិបាលថ្មីលោកហ៊ុនម៉ាណែតឲ្យពនលឿនចេញច្បាប់គ្រប់គ្រងគ្រឿងសង្វឹងដែលគេមើលឃើញថាកំពុងបង្កហានិភ័យសង្គមតាមរយៈបង្កោសោកនីតិកម្មគ្រោះថ្នាក់ចរាចរណ៍និងបំផ្លាញធនធានមនុស្សគណៈដៃសិក្ដីព្រៀងច្បាប់នេះត្រូវបានរដ្ឋាភិបាលចាស់ផ្អឹបតុក កិច្ច១០ឆ្នាំទៅនេះការជម្រុញនេះធ្វើឡើងនៅក្នុងពិធីជួបជុំបែបសាសនាមួយក្នុងរាជធានីភ្នំពេញកាលពីថ្ងៃទី18ខែកុម្ភៈឆ្នាំ2024នឹងចេញលិខិតជំហរតាមសេចក្តីថ្លែងការរួមមានក្រុមអង្ការសមាគមចំនួន22ចូលរួមគ្រប់តរបើតាមក្រុមអង្ការសមាគមទាំងនោះការប្រើប្រាស់គ្រឿងសព្បងបង្កយមានគ្រោះថ្នាក់ចរាចរណ៍យ៉ាងធ្ងន់ធ្ងររួមទាំងអង្គភាពហិង្សាលិស្រ្តីកុមារ អសនទេសសកសហគមន៍ក្នុងជំងឺឈៀង200មុខមានទាំងជំងឺមហារីកលឹះឈាមនិងដាច់សរសៃឈាមខួរក្បាលជាដើមក្រៅពីនេះគ្រឿងសវងក៏បង្កជាសោកនរកម្មតាមដងផ្លូវដោយសារតែគ្រោះថ្នាក់ចរាចរណ៍សម្រាប់មនុស្សជិត2000នាក់ក្នុងមួយឆ្នាំមួយឆ្នាំនិងធ្វើឲ្យខាតបង់ធារវិកាប្រមាណជាជិត500លានដុល្លារ ក្រមអង្ការគូបញ្ជាថាដើម្បីកាត់បន្ទោយអត្រានៃការស្លាប់ពីអតិពុននៃគ្រឿងសពឹងរួមទាំងជំរុញការលើកកំពស់គោលដៅអភិវឌ្ឍប្រកបទៅដោយជាលពាភសុខភាពសាធារណៈរដ្ឋាភិបាលថ្មីរបស់លោកហ៊ុនម៉ាណែតគូពុនលឿនសេចក្តីព្រៀងច្បាប់ស្តីពីគ្រឿងសពឹងដែលបានព្រៀងនឹងឆ្លងអន្តរក្រសួងរួចរាល់កាលពីថ្ងៃទី8ខែកក្កដាឆ្នាំ2015បញ្ជូនទៅរដ្ឋសភាដើម្បីអនុម័តឲ្យចេញជាច្បាប់ដាក់ឲ្យប្រើប្រាស់ ជារងមួយនៃបញ្ហានេះ ការស្ទង់មតិថ្មីមួយចិញ្ចផ្សាយអំឡុងឆ្នាំ2023ដែលធ្វើឡើងដោយក្រសួងសុខាភិបាលនិងស្ថាប័នពាក់ព័ន្ធរបស់រដ្ឋបានរកឃើញថាបុរស70%និងស្ត្រី16%បានខ្សែបគ្រឿងសរបងការស្ទង់មតិនេះរកឃើញថាស្ត្រីរហូតដល់50%ធ្លាប់រងអំពើហិង្សាពីស្វាមីឬក៏ដៃគូស្និទ្ធស្នាលដោយសារតែការខ្សែបគ្រឿងសរបងនេះដូចនេះដែរការពីថ្ងៃទី14ខែធ្នូឆ្នាំ2023 3តំណាងក្រុមអង្គការសង្គមស៊ីវិលមានវិទ្យាស្ថានប្រជាធិបតេយ្យកម្ពុជាអង្គការតម្លាភាពកម្ពុជាមិច្ឆៈមណ្ឌលប្រជាពរតដើម្បីអភិវឌ្ឍនឹងសន្តិភាពនិងអង្គការដៃគូមួយចំនួនទៀតបានជួបសមាជិកសភីគណៈបកប្រជាជនកម្ពុជាគឺលោកស្រីឡោកខេងក្នុងបំណងស្នើពលលឿនអនុម័តច្បាប់គ្រឿងសង្វឹងនេះក្នុងគោលបំណងដូចនេះ ជាវិញបញ្ហានេះក្នុងកិច្ចប្រជុំមួយអមឡុងខែមិถุนាឆ្នាំ2019រវាងសមាជិកក្រុមប្រឹក្សាពិគ្រោះពីគ្រូនឹងផ្ដាល់យុបលនិងក្រសួងពាក់ព័ន្ធ រដ្ឋមន្ត្រីក្រសួងសុខាភិបាលលោកម៉មមុនហេញនៅពេលនោះបានបញ្ជាក់ថាច្បាប់ស្តីពីការត្រួតពិនិត្យផលិតផលវេជ្ជសង្វឹងនឹងមិនមានទៀតទីលោកបានបញ្ជាក់ថាក្រុមសារនៃសេចក្តីព្រៀងច្បាប់ត្រូវបានដាក់បញ្ចូលទៅក្នុងសេចក្តីព្រៀងច្បាប់ស្តីពីការគ្រប់គ្រងចំណីអាហារតាមការស្នើឡើងដោយក្រសួងពាណិជ្ជកម្ម ទោ <irgendw carbono z 'ultime> anyway, ះជាយ៉ាងនេះក្តីនៅក្នុងអាណត្តិថ្មីនេះទៀងនាយរដ្ឋមន្ត្រីថ្មីកម្ពុជាលោកហ៊ុនម៉ាណែតនិងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសសុខាបានបានបញ្ ha ញពីការប្រួយបារំងដោយគ្នាអំពីអតិពុលគ្រឹងសវងដែលបានបង្កោសោកនានកម្មសម្រាប់មនុស្សតាមដងផ្លូវគណៈមានការរិះគន់ពីសាធារណជនជាបន្តបន្ទាប់ដូចជាករណីបុករះសម្រាប់មនុស្សជាក្រុមជាក្រុមនៅក្នុងរិទ្ធិនីភ្នំពេញដោយករណីកាត់ឡាងនៅស្តប់ ខណ្ឌឫស្សីកៅបੰដាលឲ្យស្លាប់មនុស្ស4នាក់និងរងរបួស4នាក់ក្នុងពេលទី1នាថ្ងៃទី20ខែមករាឆ្នាំ2024វេលាម៉ោង7:00ល្ងាចគណៈជនរងគ្រោះទាំងនោះរងចាំភ្លើងស្តុបនៅខណ្ឌឫស្សីកៅដែលបងកកឡើងដោយមន្ត្រីរដ្ឋាភិបាលបើករົດជូនទាំងខ្លួនស្រវឹង យ៉ាងនេះក្តីគេមិនទាន់ឃើញរដ្ឋាភិបាលថ្មីរបស់លោកហ៊ុនម៉ាណែតបានប្រកាសជាសាធារណៈនៅឡើយទេពីការផ្តាច់ញាណចិត្តនៅក្នុងការជម្រុញសិក្ដីព្រៀងฉបាប់ស្តីពីការគ្រប់គ្រងផលិតផលគ្រឿងសង្វឹងដែលមាន11ជំពូកនិង39មាត្រាដើម្បីអនុញ្ញាតឲ្យចេញជាฉបាប់នៅពេលណានៅឡើយទេក្រោយពីរដ្ឋាភិបាលចាស់បានផ្អឹបទុកចិត្ត10ឆ្នាំតេនី រដ្ឋាភិបាលនេះកំពុងជំរុញទីផ្សារប្រកួតប្រជែងគ្រឿងសង្វឹងកំពុងតែប្រកួតប្រជែងគ្នាតាមរយៈអូទាញដារ៉ាល្បីៗមកចូលរួមផ្សព្វផ្សាយដែលបង្កការប្រុយបរំដល់ហានិភ័យសង្គមនិងសោកនេតកម្មតាមដងផ្លូវបន្តអូបន្លាយរយៈពេលយូរបន្ថែមទៀតសម្រាប់ពរដ្ឋងាយរងគ្រោះក្នុងប្រទេសកម្ពុជា